Oke guys, kita lanjut ke game kelima ya, antara See You Soon melawan dari D-Roll Legends. John Lady Mac, John Lady Mac. Blim-blim, cemoy nung via sana kemana aja cemoy nung via kita lihat aja guys ya. Sini ada Fredrin dan ada Bane jungler lagi guys. Ada sih game ketiga sukses, game keempat lah, game keempat sukses guys. Pakai Bane jungler ya. Terus di sini juga ada Yif ya guys ya. Soalnya fokus ke arah itu ya guys, ke arah dance mereka nih guys. Nah, turtle yang pertama guys ya. Shadow, Shadow, Shadow. Wah, penalti zone-nya keren sih. Shadow malah mati, guys. Lane-nya tapi dapat ya. Lumayan lah ada pertukaran, bro. War X yang udah diamankan oleh MP The King ya. Shadow. Shadow.
Shadow Point IQ ក៏បានឈរបន្តអត្ថប្រយោជន៍របស់ Felix Chuan ពេញមកជាមួយនឹង Felix ក្នុង game នេះគាត់វាយបានជាមួយ EP Land ជាមួយ Land របស់គាត់ហើយគណៈពេលនេះក្នុង team fight 0 minute 2 គាត់ដាក់របស់គាត់គេនេះគឺលេង សកតទៅលើ Wiki ហើយថាគេរបស់ជាមួយ Solo Felix ពីខ្ញុំហ្នឹងគឺគាត់នឹងធ្វើការចូលមកចាំទៅលើ IQ យកតែម្ដងមកជាមួយ game នេះក្នុង game ហ្នឹង ត្រូវការឲ្យ Lin មួយ Shadow ជាអ្នកបើក front line ដល់ឥឡូវ Shadow គាត់បាត់បង់រហូតដល់ទៅ 4 អញ្ចឹងគឺនៅក្នុងការបើក front line របស់គាត់គឺអត់តាំងទេបាទគឺភ័យណាស់ទោះជាគាត់មានជាមួយនឹង cadence ហ្នឹងក្នុងការមាន skill ទី 2 ក្នុងចាំ save របស់គាត់ក៏ដោយតែបើសិនជាគេ all in ចូលទៅ skill ទី 2 ហ្នឹងគឺប្រកាសជា Wiki ឬមួយក៏អីជាអ្នកចុចហីបាទ សំខាន់ game នេះយើងកន្លែងតែមើលជាមួយនឹង Soul ដើម្បីរបស់គាត់ឲ្យទាត់មិញនឹង stake របស់គាត់ដែលមិនបានធ្វើការរកបាន offset ខ្លួនអត់សោះតែដើម្បីចាញ់ច្រើនបាទអញ្ចឹង game នេះអ្នកដែលគាត់បើកមុខដូចជា Shadow ឬមួយក៏ Lin យ៉ាងណាក៏ដោយពិបាកក្នុងការរងជាមួយ Domain Tech ដែលចេញមកពី Soul ខ្លាំង មែនទែន មកសម្រាប់ជាមួយនឹង Soul ក្នុងការ perform Bruno របស់គាត់មានកន្លែងសារក្នុងការទីដើម្បីតែការជួយមែនមានជាមួយនឹង IQ នៅពេលដែលគេដេញបាញ់គ្នាគាត់ IQ អាចធ្វើការបើកអាចទៅ cover មែនប៉ុន្តែ Three Emblem គឺគាត់លោតមកដល់មុខតែឥឡូវបើយើងមើលមកបញ្ញា item នៅក្នុង game មិនថា draw ខុសគ្នាតែ 100 ហ្នឹងសម្រាប់ Wiki ទីគេមួយនេះចាញ់5k go ក៏ប៉ុន្តែមិនប៉ុន្តែវិគីអត់មានអាយ៉ាស្ដាប់ផ្លំជាមួយឈររីត្រីអត់មានមេប្រទីទេវិគីដល់ចុះចុះទៅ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 ទ
vô bàn này.
បាទជាមួយនឹងការដាច់រហូតដល់ 6k goal នេះគឺ D-roll ចេះពីបានការ defend មែនទេស្របពេលដែល The Mate ដែលចេញមកពី IK នៅក្នុងការ defend lane ក៏មិនសន់មានច្រើនដូចគ្នាដែរសម្រាប់ IK ជាមួយនឹង game នេះគណៈពេលដែលយើងមើលជាមួយនឹង Wiki ថា game របស់គាត់មានតែមួយក្នុងការ lock តែប៉ុណ្ណោះបើមិនគាត់ចង់ធ្វើការ clear ជាមួយ lane គឺគាត់ពិបាកក្នុងការ clear មែនទេដោយសារតែ match របស់គាត់មួយ target តែប៉ុណ្ណោះសម្រាប់គាត់តែមួយមិនថា game ទី4ឬមួយក៏ game ទី5នេះទេសម្រាប់ CU ซูนពេលដែលគាត់លេងជាមួយនឹង Trash មួយនេះគឺគាត់ព្យាយាមលេង safe ខ្លាំងមែនទេគាត់ focus ទី1គឺទៅលើ turret yesបាទតែសំខាន់ឥឡូវចាំងឥឡូវតុលចាំងឥឡូវក៏ដាច់លុយច្រើនទៀតយេសគេសរណាឡូតប្រតាមកស៊ីចំណាយតើយេសគេហើយក៏មានលុយច្រើនទៀតខ្លួនហើយជាមួយនឹង level 14ទៅនឹង12ភាពលៀមដាច់ជាមួយនឹង level មានការវាយយកជាមួយនឹង form នេះគ្នាគឺជាមានការវាយយកជាមួយនឹង clear ជាមួយនឹង mid lane តែម្ដងអត់មានសញ្ញានៃការតដៃនោះទេពី D Religion ក៏ដូចជាការ clear ជាមួយនឹង lane នេះគ្នាដែរបាទអឺជាមួយវត្តមាន bot ក៏បានមកដល់ surprise ជាមួយនឹងការវាយទៀតតាជាមួយនឹងត្រូវឆ្នាំយកជាមួយនឹង plot មួយសិនទៅគ្នាសមាជិករបស់ក្រុម D Religion មានអ្វីនៅក្នុងការតដៃក្នុងทีม5មួយនេះទេ Go Superman នៅតែតែបន្តបោកមកនេះគ្នា IK យ៉ាងម៉េចចេះជាមួយនឹងការកាវិកាលគមីនទៅនេះជាមួយនឹងការតទៅទួតតាមបាយតាមដល់ពីវត្តមានរបស់ Boxy យ៉ាងម៉េចជាមួយនឹងការធ្វើក្រេសក៏ដល់ Flicker មកតតជាមួយនឹងរបស់ Shadow ដែលជាដល់បានមិនកណ្ដាលចូលជាដល់ហើយពីកាដិនចិត្តទៅវិញមិនស្មងតតនេះ IK ដូចគ្នា Minion ខែក្រោមច្រើនមែនតែន Soul ជាមួយនឹងការ Free Fight លើបេវាយទៀតមិនដល់បាននេះគ្នាជាមួយនឹងការបាយប៉ុមបានតែមួយជើងតែបន្តបោះជាមួយនឹងការបោកស្តាតទៀតវាសាគេបាទសាប់បាលីឌូលូគឺគាត់ដឹងបើសិនជាគាត់មិញចង់ធ្វើការ cover ជាមួយនឹង TC Design នៅផ្លូវមីឡានគឺគាត់ធ្វើការចូលដើម្បីតែកម្មការជាមួយ TFI ឲ្យបានតែម្ដងបាទអញ្ចឹងយ៉ាងណាមិញនេះមកផ្លេចជាមួយនឹងកម្រង Smart All Data ដែលចំណាយត្រឹមតែ1ដុល្លារ50សេនតែប៉ុណ្ណោះនេះទទួលបានជាមួយនឹងអ៊ីនធឺណិតដែលប្រប្រាស់រហូតដល់15 GB របៀបជាប់ផ្កាយ1710ផ្កាយ150ផ្កាយជ្រុងលេខ1ជ្រុងជុំជុំជុកអ្នកនេះអាចធ្វើការភ្ជាប់ជាមួយនឹងកម្រង Smart All Data នេះបានហើយបាទអញ្ចឹងជាក់ស្ដែងនៅក្នុង Team Fight នៅក្នុង Game នេះគណៈ D Religion គាត់អាចធ្វើការបំបាយជាមួយនឹងពូមាន់បានហើយវាជាឱកាសមួយសម្រាប់គាត់ក្នុងការចង់ comeback មកវិញនេះគ្នាដែរប៉ុន្តែសមាជិករបស់ Season តាំងពីឡើងវគ្គ Playoff នេះគឺគាត់រក្សាជំនឿស្មារតីដែលស្គប់កាត់មែនទេមិនពុះ control មិន through game សហការជាធីមបានល្អបាទសម្រាប់គាត់អញ្ចឹងមិនងាយធ្លួទេក្នុងការ comeback ទៅលើ CU0 ប៉ុន្តែឱកាសគេថាមានបាទក្តីសង្ឃឹម 1% ក៏អាចនឹងទទួលបានចិត្តជំនះដែរបើសិនជាយើងមានការសហការគ្នាបានល្អដូចគ្នាបាទ wow 8 តោនឹង 1 kill យ៉ាតែមានការលោតណាធួនចាក់ជាប់ទៅលើខ្លួនតែមានតាំងនេះទៅគេដេកវាយពី boxy អូរត់ប្រយជាមួយនឹងលីននេះគ្នា lot នៅម្ដងក្នុង22វិនាទីទៀតបាទដាច់ goal ដាច់អ្វីអ្វីគ្រប់យ៉ាងទាំងអស់តែម្ដងជាមួយនឹង game នេះ MPDK មួយត្រីឆ្នាំរបស់គាត់ Black Hunter ជាមួយនឹងវត្តមានរបស់ front line របស់ D Royal ជាពិសេស jungler និង jungler face off គ្នាតែម្ដងនៅពេលលើ objective ការធ្វើការកាត់មកអញ្ចឹងតាអត្តពលរបស់គាត់អាចងាយស្រួលក្នុងការឲ្យគាត់ស៊ីឈឺយកជាមួយអាប់ទីបានយ៉ាង easy តែម្ដងហើយមួយវិញទៀតអត្តពលរបស់គាត់ក៏អាចធ្វើការបើកមុខដើម្បីឲ្យ clear space ឲ្យ boxy ធ្វើការ load ultimate ទៅមកតង់ទៀតដូចគ្នាបាទមុននឹងយើងបើកតារាងតដែលឲ្យគេលេងជាប់គាត់ជិះថាអាច counter បានចេញជាមួយថាគាត់នឹង counter បានដែរទេ load មួយនេះនឹងតែជិះតាមការដល់ពុកយកទៅលើ lane ទោះមិនជិះតែជាមួយ load យកជាមួយនឹង lane បានដូចគ្នាដែរតែទីមិនមិនគ្រប់គ្រាន់មានតែ slow wiki champ record ទៅទៀតដូចគ្នាបានដែរក្រៅពីការបើកពីគេក្រុមក្រុមទេ all in mid lane PC YouTube ក្រុមដាប់គៀតែកាន់សូលគេមកណោកា triple kill នៅកាលណាតែជាមួយនឹងឡងក្បាលមកដល់មីនីក្បាលមកដល់ដេកគេមកដល់តែជាមួយនឹងការបុកចូលអាមកវិសាអង់គេពីណល់ទីហ្សូនញ៉ាំបាគស្មងចុះពីអេរ៉ូតែទៅបាយទៀតនេះឡាគេវាយទៀតវាយទៀតវាយទៀតគីឡាគីឡាទៅទៅ season វ៉ាមួយជាមានទៀតឈ្មោះនៃការឆេបទៅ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 Wah, gila satu kali lagi kalau menang si Yusun champion ya guys ya. Gila guys. Apa yang penting คือនៅតែครันតរះប្រដែបាទគឺដូតាមហារ៉ូគឺជាមួយនឹងបារ៉ាត់យកមក GG ya guys ya. Oke lah guys, kita lanjut ke game terakhir. Bye bye kali.